សម្ដែងថាបុគ្គលណាមួយរៀបស្លាប់ជាបុគ្គលជាប់ជំពាក់ដោយសេចក្តីលោភលន់អ្នកនឹងស្លាប់ទៅទៅកើតភូមិមួយហៅភូមិប្រេតគឺថាច្រើនទៅកើតប្រេតហើយប្រេតហ្នឹងគឺវេទនាហ្មងគ្មានសម្លៀកបំពាក់គ្មានបាយហូបគ្មានផ្ទះនៅគ្មានឆ្នាំផាត់ទេដើរទៅព្រឹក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 នៅកណ្ដាលវាកណ្ដាលព្រៃស្វែងរកអាហារអំពីក្រុមញាតិគេមើលមិនឃើញនិយាយក៏គេស្ដាប់មិនឮហើយលូកដៃទៅកាន់តែទាំងឡាយឃើញវាលក់នំនៅទីផ្សារតិចក៏លូកកាន់បានចោះអត់ទេកាន់ជាប់ទេចាប់មិនបានទេអញ្ចឹងនៅតែវេទនានឹងអត់ពីនឹងទៅហើយបើសិនជាបុគ្គលនោះដល់ពេលរៀបស្លាប់ការនៅរស់សន្សំនៅទូស័កច្រើនខំច្រើនមួម៉ៅច្រើនក្តៅកាហាយច្រើនអ៊ូរទាំច្រើនប្រមាច់ប្រមើច្រើនជនហ្នឹងដល់ស្លាប់ទៅទោសនៃទោសៈច្រើនទៅនាំព្រលឹងជននេះឲ្យទៅកើតនៅក្នុងនរកហើយទៅនរកមានភ្លើងឆេះហើយក្តៅក្រហល់ក្រហាយរាប់ពាន់ម៉ឺនឆ្នាំនៅតែក្នុងភ្លើងមិនចេះស្លាប់បើរៀបស្លាប់នៅជាប់ប្រកាន់កូនអញចៅអញទ្រព្យសម្បត្តិអញអ្វីអ្វីសុទ្ធរបស់អញទាំងអស់ដល់រៀបស្លាប់ដល់ចុះទៅខនឹងនាំព្រលឹងនឹងឲ្យទៅកើតជាឆ្កែកើតជាឆ្មាកើតជាកណ្ដុរដូចជាសថីមួយនៅក្នុងសម័យខាងដើមនៅក្នុងកម្ពីញ៉ាំកលកតិបនីលើកបានបញ្ជាក់អំពីសថីប្តីប្រពន្ធពីរនាក់បានទ្រព្យសម្បត្តិច្រើនខ្លាយចោលលួចយកទៅកប់ផែនដីហើយស្រុកនឹងកើតទៅហៅអាសន្នរូបស្លាប់ជាជនរត់អស់ហើយភរិយាសថីដល់ស្លាប់ទៅវាកើតជាកណ្ដោមួយជាសត្វកណ្ដុរនៅចាំទ្រព្យសម្បត្តិទាំងបងអត់មានទៅកើតឯណាទេថារៀបស្លាប់នឹងគឺតាំងពីគាត់រស់មកគាត់ជាប់ជំពាក់តែនឹងទ្រព្យហ្នឹងចិត្តគាត់នឹងមមីទៅក្នុងទ្រព្យហ្នឹងឯងហួងហែរសាគិតតានេះរបស់អញនោះរបស់អញគ្មានបានគិតធေါ်អីសោះអត់បានធ្វើទានសិលភាវនាយកសិលទានសិលភាវនាមកជាទីពឹងអត់ជាប់ជំពាក់ក្នុងទ្រព្យហ្នឹងឯងដល់ស្លាប់ទៅវិញ្ញាណនេះចោលអំពីនឹងទៅទៅកើតជាសត្វកណ្ដុរនេះនៅរសាទ្រព្យហ្នឹងឯងហើយសួរថាខ្លួនជាសត្វកណ្ដុរទៅហើយនឹងតើទៅស៊ីអីកើតទៅស្លៀកអីកើតទៅផឹកអីកើតយើងគិតមើលដូច្នេះអ្វីដែលខំប្រឹងរកតាំងពីកើតទល់ថ្ងៃស្លាប់ជាតិមុនហ្នឹងគឺទៅជាអាសាបងទាំងអស់អត់ន័យអត់ខ្លឹមសារដល់ព្រលឹងចុះមកមកកើតជាសត្វកណ្ដុរក៏មិនតឹងបានស្លៀកបានស៊ីទៀតនៅនឹងកំណត់ទ្រព្យសម្បត្តិហ្នឹងប៉ុន្តែมันអាចយកមកប្រើប្រាស់បានបើទៅជាមុខៈព្រោះថាជាបុគ្គលកំសត់កំសត់ដូច្នេះអ្នកគ្មានប្រាជ្ញារកសុខមិនឃើញទេនៅក្នុងអន្ទាក់ជាប់អន្ទាក់អង្គុយលើអន្ទាក់ជាប់អន្ទាក់នៅជាមួយនឹងប្តីជាប់ប្តីនៅជាមួយនឹងប្រពន្ធជាប់នឹងប្រពន្ធនៅជាមួយនឹងកូនជាប់នឹងកូននៅជាមួយនឹងកំណត់ទ្រព្យសម្បត្តិជាប់ក្នុងកំណត់ទ្រព្យសម្បត្តិនឹងអង្គុយលើអន្ទាក់ជាប់អន្ទាក់នឹងអត់ប្រាជ្ញាគេហៅចំណងចងជាប់ដល់ថ្ងៃស្លាប់វិញ្ញាណនឹងអត់មានបានមកកើតជាអីក្រៅអំពីកើតជានរកកើតជាប្រេតឬក៏កើតជាសត្វដេរិឆានវិលទៅវិលមកនៅតែប៉ុណ្្នឹងឯងព្រោះតែអាស្រ័យនឹងការជាប់ចម្ពាក់នឹងឯងរកសេចក្តីសុខមិនបានចំណែកជនដែលមានប្រាជ្ញាគេគិតឃើញណាដោយឧបាសិកាទាំងឡាយដែលបានមកស្វែងខ្លួនជាជាឧបាសិកាកាន់សិល5ក្នុងវ័យនេះគឺមកពីគិតឃើញណានឹងមានប្រាជ្ញាហើយគិតឃើញដល់អោធរទាំងឡាយនេះឲ្យគិតឃើញអញ្ចឹងធរទាំងឡាយខាងដើមកើតខាងចុងស្លាប់ដល់ពេលស្លាប់មិនមានទីពឹងគ្មានអីជាទីពឹងសោះអត់ដូច្នេះខំសវ៉ាទៅទិញអ្វីក្នុងបច្ចុប្បន្ននេះក៏គ្រាន់តែយកមកទុកតែប៉ុណ្្នឹងឯងទៅក្នុងទូចោលលេងមួយជាតិអញ្ចឹងទៅឬទុកក្នុងឃ្លាំងចោលមួយជាតិអញ្ចឹងទៅ ឬទុកក្នុងដីចោលមួយជាតិអញ្ចឹងទៅទុកក្នុងផ្ទះចោលមួយជាតិអញ្ចឹងទៅគិតឃើញតែអត់ប្រយោជន៍របស់នេះគ្មានខ្លឹមសារអញ្ចឹងអ្នកមានប្រាជ្ញាគេត្រូវតែស្ដារធ្វើរបស់ដែលគ្មានខ្លឹមសារឲ្យទៅជាមានខ្លឹមសារណានេះគេធ្វើរបស់ដែលគ្មានខ្លឹមសារឲ្យទៅជាមានខ្លឹមសារសម្លៀកបំពាក់នេះគ្មានខ្លឹមសារទេក្នុងថ្ងៃស្លាប់អាហារពុជជននេះគ្មានខ្លឹមសារទេក្នុងថ្ងៃស្លាប់ផ្ទះនៅគ្មានខ្លឹមសារទេក្នុងថ្ងៃថ្ងៃស្លាប់មាសប្រាក់លុយកាក់ទាំងអស់គ្មានខ្លឹមសារតទៅសោះក្នុងថ្ងៃស្លាប់ប៉ុន្តែជនដែលមានបញ្ញាយ៉ាងចំណាប់គេបានចាប់យកទ្រព្យសម្បត្តិនេះទៅកាន់ប្រាក់លោកនេះគេគេចាប់របស់នេះទៅកាន់ប្រាក់លោកមកដោយគេលះបង់នៅសេចក្តីកំណាញ់នឹងការជាប់ចម្ពាក់យកទ្រព្យនេះទៅយកទៅធ្វើជាទាននេះគេធ្វើជាទានវិញយកទៅធ្វើជាទានទៅយកលុយយកកាក់នឹងពេញជាចីវរប្រគៀនប្រសង់ទៅធ្វើចង្ហាន់បិណ្ឌបាតប្រគៀនប្រសង់ទៅឬក៏លោកយាយលោកតាធ្វើកត់ធ្វើសាលាឬក៏ធ្វើជាសេនាសនៈទី3ទីអង្គុយស្នាមផឹកទៅរបស់ដែលគ្មានខ្លឹមសារគេធ្វើឲ្យទៅជាមានខ្លឹមសារ។